សូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យច្បាប់តើគឺជាអ្វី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 សូមជម្រាបសួរដល់អ្នកទស្សនានៅវីដេអូនេះជាទីរាប់អានថ្ងៃនេះយើងស្វែងយល់បន្តនៅជំពូកទី6ដែលចែកអំពីលក្ខខណ្ឌទូទៅនៃការងារផ្នែកទី1ប្រាក់ឈ្នួលចំណុចកការកំណត់ប្រាក់ឈ្នួលអញ្ចឹងថាតើលក្ខខណ្ឌទូទៅនៃការងារនេះមានប៉ុន្មានមាត្រាមានប៉ុន្មានផ្នែកមានអ្វីខ្លះសូមយើងសិក្សាតាមដានទៅទាំងអស់គ្នាដូចតទៅហើយថ្ងៃនេះខ្ញុំសូមលើកផ្នែកទី1ផ្នែកទី1នេះដែលនិយាយអំពីប្រាក់ឈ្នួលមានតាំងពីចំណុចករហូតដល់ចំណុចជអញ្ចឹងខ្ញុំសូមសង្ខេបជូននៅចំណុចធំចំណុចកនិយាយអំពីការកំណត់ប្រាក់ឈ្នួលចំណុចខចែកអំពីប្រាក់ឈ្នួលអបបរមាដែលត្រូវធានាចំណុចកនិយាយអំពីការបើកប្រាក់ឈ្នួលចំណុចខនិយាយអំពីការផុតរលត់សិទ្ធិប្តឹងបើកប្រាក់ឈ្នួលចំណុចងនិយាយអំពីការធានានិងឯកសិទ្ធិនៃប្រាក់ឈ្នួលដែលនៅជំពាក់ចំណុចចនិយាយអំពីការកាត់ប្រាក់ឈ្នួលចំណុចឆនិយាយអំពីការរឹបអូសការខាត់ទុកការផ្ទេរប្រាក់ឈ្នួលកម្មករយោជិតនិងអ្នកបម្រើនៅក្នុងផ្ទះនិងចំណុចជចុងក្រោយនិយាយអំពីប្រាក់ធានានុគ្រោះការត្រួតពិនិត្យនិងការបែងចែកប្រាក់ធានានុគ្រោះថាតើការបែងចែកការធានាប្រាក់ធានានុគ្រោះនិងខ្លឹមសារដែលខ្ញុំអានជូនមិញនេះតើមានន័យអ្វីដូចនេះខ្លះហើយមានផលប្រយោជន៍ចំពោះកម្មករនិយោជិតដូចនេះខ្លះនិងការពារផលប្រយោជន៍រួមក៏ដូចជាផលប្រយោជន៍របស់នយោជកដូចនេះខ្លះសូមយើងតាមដានសិក្សាទៅទាំងអស់គ្នាដូចខាងក្រោមចំណុចកការកំណត់ប្រាក់ឈ្នួលមាត្រា102តាមន័យនៃច្បាប់នេះពាក្យថាប្រាក់ឈ្នួលទោះបីការកំណត់ឬរបៀបគិតយ៉ាងណាក៏ដោយមានន័យថាឈ្នួលការងារឬឈ្នួលសេវាដែលអាចគិតជាប្រាក់បានឬកម្រិតបានដោយការព្រមព្រៀងគ្នាឬដោយច្បាប់ជាតិហើយដែលនយោជកត្រូវបើកឲ្យកម្មករនយោជិតតាមកិច្ចសន្យាជួលការងារឬសេវាដោយលេខអក្សរដោយមត្តទេទោះចំពោះការងារដែលបានធ្វើក្តីឬដែលត្រូវធ្វើក្តីចំពោះសេវាដែលបានបំពេញឬត្រូវបំពេញក្តីមាត្រា103ប្រាក់ឈ្នួលមានជាអាចដូចតទៅចឹងថាអ្វីខ្លះដែលគេរាប់ចូលជាប្រាក់ឈ្នួល1ប្រាក់ឈ្នួលសិក្សា2ប្រាក់បន្ថែមម៉ោង3កម្រៃជើងសារ4ពពលាប5ប្រាក់បំណាច់6ភាគកម្មក្នុងប្រាក់ចំណេញ7ប្រាក់ដែលបើកជារង្វាន់8កម្រៃអត្ថប្រយោជន៍ជាវត្ថុ9វិភាគគ្រួសារសម្រាប់ភាគដែលលើសពីទឹកប្រាក់ត្រឹមត្រូវតាមច្បាប់9វិភាគសម្រាប់ការឈប់សម្រាកឬបំណាច់សម្រាប់ការទូទាត់ការឈប់សម្រាក10ចំនួនប្រាក់ដែលនយោជកត្រូវផ្ដល់ឲ្យក្នុងពេលបាត់បង់សមត្ថភាពពលកម្មនិងក្នុងពេលលំហែមាតុភាព
ចឹងចំណុចទាំង9នេះគឺជាប្រាក់ឈ្នួលឥឡូវយើងចូលដល់ចំណុចដែលមិនមែនជាប្រាក់ឈ្នួលមិនត្រូវរាប់បញ្ចូលជាប្រាក់ឈ្នួលមាន1ការព្យាបាលជំងឺឬព្យាបាលសុខភាព2វិភាគគ្រួសារតាមច្បាប់3សហុយធ្វើដំណើរ4អត្ថប្រយោជន៍ដែលផ្ដល់ឲ្យជាពិសេសចំពោះកម្មករនយោជិតដើម្បីសម្រួលការបំពេញមុខងារអញ្ចឹងចំណុចទាំង4នេះមិនរាប់បញ្ចូលថាជាប្រាក់ឈ្នួលឡើយអញ្ចឹងចំណុចកដែលនិយាយអំពីការកំណត់ប្រាក់ឈ្នួលមាន2មាត្រាតែប៉ុណ្ណេះឥឡូវយើងចូលដល់ចំណុចខនេះនិយាយអំពីប្រាក់ឈ្នួលអបបរមាដែលត្រូវធានាអញ្ចឹងថាតើត្រូវប្រាក់ឈ្នួលដែលត្រូវធានាអបបរមាឬក៏និយាយថាប្រាក់ដែលធានាតិចបំផុតសម្រាប់កម្មករនយោជិតយកទៅចាយវាយប្រចាំថ្ងៃប្រចាំខែមានន័យខ្លឹមសារដូចនេះខ្លះយើងសិក្សាទៅតែម្ដងមាត្រា104ប្រាក់ឈ្នួលយ៉ាងតិចណាស់ក៏ត្រូវស្មើនឹងប្រាក់ឈ្នួលអបបរមាដែលត្រូវធានាពលគឺរ៉ាប់រងកម្មករនយោជិតគ្រប់រូបឲ្យមានកម្ពស់ជីវភាពសមរម្យនៅក្នុងសេចក្តីថ្លៃថ្នូររស់នៅរបស់មនុស្សមាត្រា105អនុសញ្ញាជាលេខអក្សរឬដោយមតទេណាដែលតម្រូវឲ្យឈ្នួលទៅកម្មករនយោជិតដោយអត្រាទាបជាងប្រាក់ឈ្នួលអបបរមាដែលត្រូវធានាត្រូវចាត់ទុកជាមោឃៈហើយគ្មានផលអ្វីឡើយអញ្ចឹងន័យនេះនៃមាត្រា105នេះមានន័យថាអនុសញ្ញារួមឬក៏កិច្ចសន្យាឬក៏ការធានាអីផ្សេងដែលលេខលក្ខជាអក្សរឬក៏មតទេក្តីដែលមានប្រាក់ឈ្នួលអបបរមាតិចជាងប្រាក់ឈ្នួលអបបរមាដែលកំណត់ដោយក្រសួងការងារត្រូវចាត់ទុកជាមោឃៈលែងទទួលស្គាល់អញ្ចឹងត្រូវរុញអនុសញ្ញានោះឲ្យស្មើនឹងប្រាក់ឈ្នួលអបបរមារបស់ក្រសួងការងារដែលបានកំណត់ឲ្យជារៀងរាល់ឆ្នាំមាត្រា106ចំពោះការងារដែលមានលក្ខខណ្ឌស្មើគ្នាភាពប៉ិនប្រសប់ខាងវិជ្ជាជីវៈនិងផលដែលធ្វើបានស្មើគ្នាប្រាក់ឈ្នួលត្រូវឲ្យស្មើគ្នាដល់កម្មករនយោជិតទាំងអស់ដែលស្ថិតនៅក្រោមអាវ៉ាតច្បាប់នេះទោះមានដើមកំណើតឬក៏ភេទនិងអាយុយ៉ាងណាក៏ដោយអញ្ចឹងមាត្រា106នេះគេចែកយ៉ាងច្បាស់ថាប្រភេទការងារផ្សេងគ្នាប្រភេទការងារដូចគ្នាភាពប៉ិនប្រសប់ដូចគ្នាហើយបានផលការងារដូចគ្នាអញ្ចឹងត្រូវឲ្យប្រាក់ឈ្នួលដូចគ្នាមិនថាកម្មករយោជិតនោះបរទេសឬក៏ខ្មែរឬក៏មានសញ្ជាតិឬក៏ដើមកំណើតអ្វីឡើយឲ្យតែភាពការងារដូចគ្នាមានការធ្វើមកបានផលដូចគ្នាគឺឲ្យប្រាក់ឈ្នួលដូចគ្នាមិនរើសអើងភេទឬក៏អាយុនិងសញ្ជាតិឡើយមាត្រា107ចែងថាចំណុចទី1ប្រាក់ឈ្នួលអបបរមាដែលត្រូវធានាត្រូវរៀបចំឡើងដោយមិនគិតថាវិជ្ជាជីវៈណាឬមុខរបរណាឡើយប្រាក់ឈ្នួលអបបរមាដែលត្រូវធានានោះអាចកែប្រែឬក៏ប្រែប្រួលទៅតាមភូមិសាស្ត្រតាមលក្ខណៈសេដ្ឋកិច្ចដែលសម្រាប់កំណត់លក្ខខណ្ឌជីវភាពចំណុចទី2ប្រាក់ឈ្នួលអបបរមាដែលត្រូវធានាត្រូវកំណត់ដោយប្រកាសក្រសួងទទួលបន្ទុកវិស័យការងារបន្ទាប់ពីទទួលបានយោបល់របស់គណៈកម្មការប្រឹក្សាការងារប្រាក់ឈ្នួលអបបរមានេះត្រូវកែសម្រួលទៅតាមដំណាក់កាលនៃការវិវត្តស្ថានភាពសេដ្ឋកិច្ចនិងកម្រៃនិងតម្លៃជីវភាពរស់នៅចំណុចទី3ធាតុផ្សំទាំងឡាយដែលត្រូវយកមកគណនាសម្រាប់កំណត់កម្រិតប្រាក់ឈ្នួលអបបរមា
ត្រូវមានយ៉ាងហោចណាស់ដូចតទៅអញ្ចឹងធាតុផ្សំនៃការកំណត់ប្រាក់ឈ្នួលបរមាមានពីរចំណុចធំទី1គឺចំណុចកសេចក្តីត្រូវការរបស់កម្មករនយោជិតនិងគ្រួសារផ្អែកតាមកម្រិតប្រាក់បៀវត្សជាទូទៅក្នុងប្រទេសតម្លៃជីវភាពរស់នៅតម្លៃតើវកាលិកផ្នែកសន្តិសុខសង្គមនិងកម្រិតជីវភាពប្រៀបធៀបពីក្រុមមួយទៅក្រុមមួយខកត្តាទាំងឡាយនៃវិស័យសេដ្ឋកិច្ចរួមទាំងតម្រូវការនៃការអភិវឌ្ឍសេដ្ឋកិច្ចជីវភាពនិងផលប្រយោជន៍ដែលត្រូវសម្រេចបាននិងរក្សាឲ្យបាននៅកម្រិតជីវភាពខ្ពស់ចឹងសរុបមកវិញមាត្រា107នេះគេនិយាយអំពីប្រាក់ឈ្នួលបរមាអញ្ចឹងធាតុផ្សំវាមានអីខ្លះធាតុផ្សំរបស់ការកំណត់ប្រាក់ឈ្នួលបរមាគឺសំខាន់បំផុតគឺប្រាក់ឈ្នួលដែលយើងអាចយកមកចាយវាយប្រចាំថ្ងៃប្រចាំខែនេះបានណាតម្លៃសេដ្ឋកិច្ចយើងឈានដល់ណាគឺកំណត់ដូច្នោះឯងហើយមានតែប្រកាសរបស់ក្រសួងការងារដែរទេដែលកំណត់នៅប្រាក់ឈ្នួលបរមាឬក៏ប្រាក់ឈ្នួលដែលតិចបំផុតនេះជាប្រចាំឆ្នាំរៀងរាល់ឆ្នាំដែលប្រកាសនោះគឺរៀងរាល់ឆ្នាំយើងនឹងចេញមកសារហើយនីតិវិធីនៃការប្រកាសនោះគឺចាប់ពីខែសីហាទៅគឺយើងប្រជុំភាគីមកខាងភាគីទាំង3នៃការសម្រេចថាកំណត់យកប្រាក់ឈ្នួលប្រមាណខែ9គឺយើងប្រជុំនិងខែ10សម្រេចថាយើងយកប្រមាណជាប្រាក់ឈ្នួលបរមាប្រចាំឆ្នាំហើយយើងប្រកាសនៅក្នុងខែ10ខែ11ហើយអនុវត្តនៅការបើកប្រាក់ឈ្នួលបរមាឆ្នាំថ្មីនៅខែមករាចូលដល់មាត្រា108ចំពោះការងារម៉ាការឬតាមបរិមាណផលិតផលទោះធ្វើនៅរោងជាងឬលំនៅក៏ដោយប្រាក់ឈ្នួលត្រូវគិតយ៉ាងណាឲ្យកម្មករនយោជិតដែលមានការប៉ិនប្រសពមធ្យមធ្វើការជាធម្មតាបានទទួលក្នុងថេរវេលាធ្វើការដដែលនៅប្រាក់ឈ្នួលយ៉ាងតិចស្មើនឹងប្រាក់ឈ្នួលបរមាដែលត្រូវធានាហើយដែលកំណត់សម្រាប់កម្មករនយោជិតចឹងចំពោះមាត្រា108នេះទោះបីគាត់ធ្វើការនៅកន្លែងណាក៏ដោយណានៅរោងជាងឬនៅក្នុងផ្ទះក៏ដោយប្រាក់ឈ្នួលយ៉ាងតិចបំផុតគឺស្មើនឹងប្រាក់ឈ្នួលបរមាប៉ុន្តែដោយឡែកប្រទេសកម្ពុជាយើងបច្ចុប្បន្នប្រាក់ឈ្នួលបរមាចំពោះវិស័យផ្សេងគឺមិនទាន់ចេញនៅឡើយទេគឺយើងកំពុងតែព្រៀងហើយបច្ចុប្បន្ននេះប្រាក់ឈ្នួលដែលយើងអានដែលខ្ញុំបកស្រាយជូនមិញនេះគឺមានតែប្រាក់ឈ្នួលដែលនិយាយអំពីខាងវិស័យកាត់ដេរសម្លៀកបំពាក់និងខាងផលិតស្បែកជើងក្រៅពីវិស័យនេះគឺពុំទាន់មានចេញជាផ្លូវការទេណាចំពោះប្រាក់ឈ្នួលបរមាក៏ប៉ុន្តែបើសិនបើយោជកផ្សេងដែលក្រៅពីវិស័យកាត់ដេរគាត់យកទៅតាមប្រាក់ឈ្នួលវេទនភ័ណ្ឌកាត់ដេរហ្នឹងក៏មិនខុសឲ្យដែរតែបើឲ្យច្រើនជាងកាន់តែប្រសើរចំណុចមាត្រា109ប្រាក់ឈ្នួលបរមាដែលកម្រិតឡើងដោយច្បាប់នេះត្រូវបិទជាអចិន្ត្រៃយ៍នៅក្នុងបន្ទប់ធ្វើការក្នុងការិយាល័យបើកប្រាក់និងនៅទីកន្លែងទទួលឲ្យធ្វើការអញ្ចឹងប្រាក់ឈ្នួលបរមានេះគឺយើងត្រូវបិទផ្សាយនៅកន្លែងដែលយើងរើសកម្មករចូលចិត្តនៅកន្លែងធ្វើការនៅក្នុងការិយាល័យបើកប្រាក់ជាដើមដើម្បីឲ្យកម្មករចូលចិត្តបានឃើញមាត្រា110ថ្មីនយោជកត្រូវរាប់បញ្ចូលប្រាក់កម្រៃជើងសារឬប្រាក់រង្វាន់ប្រសិនបើមានក្នុងការគិតប្រាក់ឈ្នួលនៅពេលឈប់សម្រាកមានប្រាក់ឈ្នួលនៅពេលគិតប្រាក់បំណែកអតីតភាពការងារក្នុងករណីរំលែកកិច្ចសន្យាការងារមានថេរវេលាមិនកំណត់ហើយនឹងនៅពេលគិតសហួយជំងឺចិត្តក្នុងករណីផ្ដាច់កិច្ចសន្យាការងារដោយមិនប្រាប់មុនឬករណីផ្ដាច់កិច្ចសន្យាការងារនេះដោយរំលោភច្បាប់វិធីគិត
ប្រាក់ខាងលើនេះត្រូវគិតតាមប្រាក់គិតមកទល់ត្រូវគិតតាមប្រាក់កម្រៃជើងសារឬរង្វាន់ជាមធ្យមប្រចាំខែដែលធ្លាប់បានបើកពីមុនមកក្នុងរយៈពេលធ្វើការមិនហួសពី12ខែគិតមកត្រឹមថ្ងៃចេញពីតំណែងឲ្យឈប់សម្រាកឬថ្ងៃឈប់ធ្វើការមាត្រា111សៀវភៅបន្ទុកនៃអបនៈសញ្ញាណាការងារមានន័យថាសៀវភៅគ្រឹះស្ថានណាសៀវភៅគ្រឹះស្ថានដែលប្រចាំនៅក្នុងគ្រឹះស្ថានហ្នឹងគឺចំពោះកិច្ចសន្យាការងារឬគ្រឿងផ្គត់ផ្គង់ដែលចុះក្នុងនាមរាជការឬក្នុងនាមគ្រឹះស្ថានសាធារណៈត្រូវឲ្យមានចែងគ្រប់ចំណុចជាចាំបាច់ដែលមានផលប្រយោជន៍ដើម្បីធានារ៉ាប់រងការអនុវត្តបទបញ្ញត្តិនៃច្បាប់នេះស្ដីពីការកំណត់ស្ដីពីប្រាក់ឈ្នួលអបបរមាដែលត្រូវធានានិងបទបញ្ជាទូទៅនៃការងារមាត្រា112យោជកត្រូវចាត់វិធានការដើម្បីឲ្យដំណឹងដល់កម្មករនិយោជិតឲ្យបានច្បាស់ប្រកបនិងងាយស្រួលយល់អញ្ចឹងថាតើនយោជកត្រូវជូនដំណឹងអ្វីខ្លះដល់កម្មករនិយោជិតចំណុចកអំពីលក្ខខណ្ឌប្រាក់ឈ្នួលដែលត្រូវអនុវត្តចំពោះកម្មករនិយោជិតទាំងអស់នោះមុននឹងចូលមកកាន់តំណែងធ្វើការឬគ្រប់ពេលផ្លាស់ប្ដូរលក្ខខណ្ឌទាំងនេះចំណុចខអំពីប្រាក់ឈ្នួលទាំងអស់របស់កម្មករនិយោជិតសម្រាប់រយៈពេលបើកប្រាក់ម្ដងកាលណាប្រាក់ឈ្នួលនោះអាចមានការផ្លាស់ប្ដូរអញ្ចឹងចំណុចខដែលនិយាយអំពីប្រាក់ឈ្នួលអបបរមាដែលត្រូវធានាមានខ្លីប៉ុណ្ណេះចូលដល់ចំណុចគោលការបើកប្រាក់ឈ្នួលវិញម្ដងថាតើប្រាក់ឈ្នួលយើងបើកដូចនេះខ្លះយើងមើលទៅខាងក្រោមមាត្រា113ប្រាក់ឈ្នួលត្រូវបើកដោយផ្ទាល់ដៃទៅសមីជនកម្មករនិយោជិតលើកលែងតែកម្មករនិយោជិតព្រមបើកតាមវិធីផ្សេងទៀតប្រាក់ឈ្នួលនេះត្រូវបើកជាប្រាក់លោហៈធាតុឬជាក្រដាសប្រាក់ដែលចាយជាផ្លូវច្បាប់ទោះបីមានបទបញ្ញត្តិចែងផ្ទុយពីនេះក៏ដោយមាត្រា114ទោះជាយ៉ាងណាក៏ដោយត្រូវហាមឃាត់មិនឲ្យនយោជកបន្ថយសេរីភាពកម្មករនយោជិតក្នុងការបើកប្រាក់ឈ្នួលតាមចិត្តនោះទេមាត្រា115ការបើកប្រាក់ឈ្នួលត្រូវធ្វើនៅកន្លែងធ្វើការឬនៅការិយាល័យនយោជកកាលណាការិយាល័យនោះស្ថិតនៅជិតផ្ទាល់លើកលែងតែក្នុងករណីវិធានស័ក្តិការបើកប្រាក់ឈ្នួលជាគ្រឿងស្រវឹងឬថ្នាំសង្កូវដែលឲ្យទោសមិនត្រូវឲ្យមានជាដាច់ខាតទោះក្នុងករណីណាក៏ដោយម្យ៉ាងទៀតការបើកប្រាក់ឈ្នួលតាមការម្យ៉ាងទៀតការបើកប្រាក់ម្យ៉ាងទៀតការបើកប្រាក់ឈ្នួលត្រូវហាមឃាត់មិនឲ្យធ្វើក្នុងការត្រៀមលក់គ្រឿងស្រវឹងឬភ័ណ្ឌតាគារលក់រាយនឹងកន្លែងកំសាន្តទេលើកលែងតែជនដែលធ្វើការនៅគ្រឹះស្ថានទាំងនេះការបើកប្រាក់ឈ្នួលមិនត្រូវធ្វើនៅថ្ងៃដែលកម្មករនយោជិតមានឈប់សម្រាកនោះឡើយប្រសិនបើការបើកប្រាក់ឈ្នួលចំថ្ងៃនេះត្រូវធ្វើមុនមួយថ្ងៃមាត្រា116ប្រាក់ឈ្នួលនៃកម្មករ
ត្រូវបើកយ៉ាងហោចណាស់2ដងក្នុងមួយខែដោយគិតចន្លោះយ៉ាងច្រើន15ថ្ងៃប្រាក់ឈ្នួលចំពោះនយោជិតត្រូវបើកយ៉ាងហោចណាស់1ខែម្ដងប្រាក់កម្រៃជើងសារនៃអ្នកដើរតាក់ទងនិងអ្នកតំណាងពាណិជ្ជកម្មត្រូវបើកយ៉ាងហោចណាស់3ខែម្ដងចំពោះអ្នកដើរការងារម៉ៅការឬតាមបរិមាណផលិតផលត្រូវបំពេញលើសពី15ថ្ងៃការបរិច្ឆេទនៃការបើកប្រាក់ឈ្នួលអាចកម្រិតតាមការព្រមព្រៀងគ្នាបានប៉ុន្តែកម្មករត្រូវទទួលប្រាក់រំលោះក្នុង15ថ្ងៃម្ដងហើយត្រូវបានទទួលប្រាក់ឈ្នួលគ្រប់ចំនួនក្នុងសប្តាហ៍បន្ទាប់ពីថ្ងៃប្រគល់របស់ដែលធ្វើរួចក្នុងករណីរំលែកកិច្ចសន្យាការងារប្រាក់ឈ្នួលនិងប្រាក់បំណាច់គ្រប់ប្រភេទត្រូវបើកក្នុងរយៈពេល45 ម៉ោងបន្ទាប់ពីឈប់ធ្វើការមាត្រា117ករណីបើកប្រាក់យឺតយូរដោយគ្មានហេតុផលសមរម្យអធិការការងារត្រូវដាក់កំហិតដល់នយោជកឲ្យបើកប្រាក់ឈ្នួលទៅកម្មករនយោជិតដោយកម្រិតរយៈពេលដែលត្រូវបើកប្រាក់ឈ្នួលនោះកាលណាបើកប្រាក់ឈ្នួលនោះមិនបើកតាមរយៈពេលដែលបានកម្រិតនោះទេអធិការការងារត្រូវធ្វើកំណត់ហេតុបញ្ជូនដំណុំរឿងដោយឥតបង់សហុយទៅតុលាការមានសមត្ថកិច្ចដែលអាចចាត់គ្រប់វិធានការរក្សាទ្រព្យសម្បត្តិឬក៏ទុកជាប្រយោជន៍កម្មករនយោជិតព្រមទាំងចាត់តាំងអភិបាលបណ្ដោះអាសន្នមួយរូបផងក៏បានបន្ទាប់មកអធិការការងារអាចប្តឹងចោទប្រកាន់គ្រប់បែបយ៉ាងដើម្បីបង្ខំឲ្យនយោជកបំពេញកាតព្វកិច្ចចំពោះកម្មករនយោជិតមាត្រា118ករណីមានការប្តឹងជំទាស់អំពីរឿងប្រាក់ឈ្នួលនយោជកដែលជាអ្នកត្រូវប្រគល់ភស្តុតាងនៃការសងប្រាក់ឈ្នួលរួចភស្តុតាងនេះអាចជាហត្ថលេខានៃសម័យខ្លួនកម្មករនយោជិតឬក៏សាក្សី2នាក់ប្រសិនបើកម្មករនយោជិតមិនចេះអានអក្សរឬបានចុះក្នុងសៀវភៅបើកប្រាក់ដែលនយោជកមានកាតព្វកិច្ចរក្សាទុកចឹងក្នុងមាត្រា119និយាយអំពីក្នុងការបើកប្រាក់នយោជកត្រូវតែមានប្រកាសបត្រដើម្បីរក្សាទុកឬក៏សរសេរចូលក្នុងសៀវភៅបើកប្រាក់នៅពេលដែលបើកប្រាក់ម្ដងឲ្យកម្មករនយោជិតសញ្ញេទទួលស្គាល់ឬក៏មិនអាចទទួលស្គាល់ថាបានបើកប្រាក់ចំនួនប្រមាណហើយដើម្បីជាភស្តុតាងឲ្យក្រោយក៏លោកមានអ្នកណាប្តឹងអីយើងមានសៀវភៅឬក៏ឯកសារហ្នឹងបង្ហាញទៅភាគីមិនដឹងមាត្រា119មិនជំទាស់នឹងកម្មករនយោជិតទេចំពោះការបញ្ជាក់ថាការទូទាត់ប្រាក់ឈ្នួលនិងប្រាក់បំណាច់ផ្សេងៗរបស់កម្មករនយោជិតបានធ្វើរួចអស់ហើយឬចំពោះការបញ្ជាក់ផ្សេងទៀតដែលមានន័យដូចគ្នាហើយដែលបានចុះសេចក្តីបញ្ជាក់ដោយកម្មករនយោជិតទោះក្នុងពេលអនុវត្តកិច្ចសន្យាក្តីទោះក្រោយពេលរំលែកកិច្ចសន្យាក្តីហើយតាមការបញ្ជាក់នេះកម្មករនយោជិតសុខចិត្តបោះបង់ទាំងស្រុងឬមួយផ្នែកនៅសិទ្ធិរបស់ខ្លួនដែលមានចែងក្នុងកាតព្វកិច្ចដែលមានចែងក្នុងកិច្ចសន្យាការងារកាលដែលកម្មករនយោជិតបានទទួលយកបង្កាន់ដៃបើកប្រាក់ដោយគ្មានការតវ៉ាមិនមែនមានន័យថាកម្មករនយោជិតបោះបង់ចោលសិទ្ធិរបស់ខ្លួនក្នុងការបើកប្រាក់ឈ្នួល
ប្រាក់បំណាច់ប្រាក់បន្ទាប់បន្សំទាំងអស់ឬមួយផ្នែកដែលខ្លួនត្រូវបានតាមការកំណត់របស់បទបញ្ញត្តិច្បាប់បទបញ្ជាឬក៏បទបញ្ញត្តិនៃកិច្ចសន្យានោះឡើយអញ្ចឹងសង្ខេបចំណុចគោលដែលនិយាយអំពីការបើកប្រាក់ឈ្នួលចាប់ពីមាត្រា113រហូតដល់មាត្រា119គឺចប់តែប៉ុណ្ណេះយើងចូលដល់ចំណុចខការផុតរលត់សិទ្ធិប្តឹងសុំបើកប្រាក់ឈ្នួលអញ្ចឹងថាតើខ្លឹមសារវាមានន័យដូចនេះខ្លះយើងសិក្សាទៅទាំងអស់គ្នាដូចខាងក្រោមមាត្រា120ថ្មីសិទ្ធិប្តឹងសុំបើកប្រាក់ឈ្នួលត្រូវផុតរលត់ក្នុងរយៈពេល3ឆ្នាំក្រោយពីថ្ងៃកំណត់បើកប្រាក់ឈ្នួលឥណទាយដែលត្រូវស្ថិតនៅក្រោមការផុតរលត់សិទ្ធិនេះមានប្រាក់ឈ្នួលសុទ្ធសាធប្រាក់បន្ទាប់បន្សំនៃប្រាក់ឈ្នួលនិងឥណទាយទាំងអស់របស់កម្មករនិយោជិតដែលមានប្រភពចេញពីកិច្ចសន្យាការងារព្រមទាំងប្រាក់បំណាច់ដែលត្រូវបានក្នុងករណីរំលែកកិច្ចសន្យាការងារមាត្រា121ចំនួនប្រាក់ឈ្នួលដែលត្រូវសងសហគ្រិនទទួលការមិនអាចត្រូវខាត់ទុកឬជំទាស់បានឡើយដែលនាំឲ្យខូចប្រាក់ឈ្នួលបើកឲ្យកម្មករនិយោជិតប្រាក់ឈ្នួលកម្មករនិយោជិតត្រូវបើកឲ្យមុនប្រាក់ដែលត្រូវសងទៅអ្នកផ្គត់ផ្គង់សម្ភារៈសម្រាប់ប្រើប្រាស់សំណង់មាត្រា122ថ្មីប្រាក់ឈ្នួលដែលនៅជំពាក់កម្មករនិយោជិតគិតទាំងប្រាក់បម្រើគិតទាំងអ្នកបម្រើក្នុងផ្ទះផងត្រូវមានសិទ្ធិលើអចលនៈឬចលនវត្ថុនៃគោលបំណុលក្នុងរយៈពេល6ខែចុងក្រោយមុនការប្រកាសខ្សែធនឬជំរះបញ្ជីតាមផ្លូវតុលាការទៅលើនយោជកអ្នកដើរតាក់ទងនិងអ្នកតំណាងពាណិជ្ជកម្មមានឯកសិទ្ធិត្រូវបានបើកមុនគេបង្អស់នៅប្រាក់កម្រៃជើងសារនិងប្រាក់កម្រៃដទៃត្រូវបានជាស្ថាពរក្នុងរយៈពេល6ខែចុងក្រោយមុនការប្រកាសខ្សែធនឬការជំរះបញ្ជីតាមផ្លូវតុលាការឯកសិទ្ធិដែលមានចែងក្នុងមាត្រានេះក៏អនុវត្តផងដែរចំពោះឥណទាយរបស់កម្មករនិយោជិតដែលត្រូវបានសម្រាប់ការឈប់សម្រាកដោយមានប្រាក់ឈ្នួលនិងប្រាក់បំណាច់អតីតភាពការងារមាត្រា123អនតីយឯកសិទ្ធិដែលមានចែងក្នុងមាត្រា122ខាងលើត្រូវជំទាស់បានបើឯកសិទ្ធិទូទៅនិងឯកសិទ្ធិពិសេសដោយគិតទាំងឯកសិទ្ធិនៃរដ្ឋាភិបាលសាធារណៈផងចំនួនប្រាក់ដែលរដ្ឋាភិបាលសាធារណៈបានកាត់លើអាណត្តិរបស់នយោជកនៅពេលក្រោយការបរិច្ឆេទបញ្ឈប់ការសងបំណុលត្រូវប្រគល់ឲ្យទៅពួកកូនបំណុលវិញទាំងអស់ត្រា124កម្មករនយោជិតត្រូវបានទទួលការចាត់ថ្នាក់ខ្ពស់ជាងឥណទាយករនានានៅឥណតីយ1ភាគរបស់ខ្លួនដែលមិនអាចរឹបអូសបានគឺប្រាក់ឈ្នួល15ថ្ងៃចុងក្រោយរបស់កម្មករប្រាក់ឈ្នួល30ថ្ងៃរបស់នយោជិតប្រាក់ឈ្នួល90ថ្ងៃរបស់អ្នកតំណាងពាណិជ្ជកម្មដែលត្រូវបានទទួលមុនប្រកាសធនខ្សែឬការជំរះបញ្ជីតាមផ្លូវតុលាការភាគនៃឥណទាយនោះត្រូវបើកឲ្យកម្មករនយោជិតមុនឥណទាយឯទៀតក្នុង
រយៈពេល10ថ្ងៃចាប់ពីថ្ងៃប្រកាសធនខ្ស័យឬជំរះបញ្ជីតាមផ្លូវតុលាការហើយដែលមានដីកាបញ្ជាក់អំពីចៅក្រមស្នងការតែប៉ុណ្ណោះកាលបើភាគនៃអនតីនេះត្រូវប្រើមូលនិធិដែលមានក្នុងពេលចាប់ប្រកាសធនខ្ស័យឬការជំរះបញ្ជីតាមផ្លូវតុលាការឬប្រើមូលនិធិដែលទៅនឹងចូលជាលើកដំបូងបង្អស់មាត្រា125ដើម្បីគិតចំនួនប្រាក់ឈ្នួលសម្រាប់ការអនុវត្តបទបញ្ញត្តិនៃមាត្រា124ខាងលើនេះត្រូវគិតមិនត្រឹមតែប្រាក់ឈ្នួលសុទ្ធសាធទេគឺត្រូវគិតទាំងប្រាក់ផ្សេងទៀតដូចមានចង្អុលក្នុងមាត្រា103នៃច្បាប់នេះព្រមទាំងសហុយជំងឺចិត្តដែលត្រូវបង់ឲ្យជាយថាហេតុអំពីការផ្ដាច់កិច្ចសន្យាផងចំណុចចការកាត់ប្រាក់ឈ្នួលចាមាត្រា126ការកាត់ប្រាក់ឈ្នួលក្នុងគោលបំណងនៃអ្នកទទួលការឲ្យធ្វើទោះបីដោយចំពោះក្តីឬមិនចំពោះក្តីឲ្យទៅនយោជកអ្នកតំណាងនយោជកឬអន្តរការរីណាម្នាក់ដូចជាភ្នាក់ងារទទួលជ្រើសរើសហត្ថពលករជាដើមត្រូវហាមឃាត់ក្នុងមាត្រា127គ្មានការទូទាត់ណាមួយអាចធ្វើទៅបានទេដើម្បីជាផលប្រយោជន៍នយោជករវាងប្រាក់ឈ្នួលដែលត្រូវបើកឲ្យកម្មករនយោជិតនិងប្រាក់ដែលកម្មករនយោជិតត្រូវសងទៅនយោជកចំពោះការផ្ដល់សម្ភារៈផ្សេងទោះប្រភពណាក៏ដោយលើកលែងតែ1គ្រឿងប្រដាប់ប្រដានិងឧបករណ៍ចាំបាច់សម្រាប់ការងារដែលកម្មករនយោជិតមិនបានយកមកប្រគល់ឲ្យវិញនៅពេលឈប់ធ្វើការ2វត្ថុធាតុនិងសម្ភារៈដែលកម្មករនយោជិតទទួលបន្ទុកនិងប្រើប្រាស់3ចំនួនប្រាក់ដែលបានបើកមុនដើម្បីទិញវត្ថុទាំងនោះ4ចំនួនប្រាក់ដែលនៅជំពាក់អគាររូបដ្ឋានក៏ប៉ុន្តែក្នុងករណីណាក៏ដោយការកាត់ប្រាក់ឈ្នួលមិនត្រូវឲ្យហួសដល់ទៅបរិមាណភាគជាចាំបាច់សម្រាប់ការចិញ្ចឹមជីវិតនៃកម្មករនយោជិតនិងគ្រួសារបានឡើយមាត្រា128នយោជកណាដែលបានឲ្យខ្ចីប្រាក់មុនក្រៅអំពីប្រាក់បើកសម្រាប់ទិញប្រដាប់ប្រដាឧបករណ៍វត្ថុធាតុនិងសម្ភារៈសម្រាប់ឲ្យកម្មករនយោជិតទទួលបន្ទុកនិងប្រើប្រាស់នោះអាចឲ្យសងវិញបានតែតាមវិធីកាត់ប្រាក់ឈ្នួលបន្តិចបន្តួចម្ដងហើយក្នុងភាគប្រាក់ឈ្នួលដែលអាចផ្ទេរឬរឹបអូសបានប្រាក់ដែលកាត់នោះមិនត្រូវច្រឡំនឹងភាគប្រាក់ឈ្នួលដែលអាចរឹបអូសដូចមានកំណត់ក្នុងច្បាប់ជាធរមានឡើយនយោជកមានអតិភិបកាត់ភាគប្រាក់ឈ្នួលខាងលើនេះមុនតៃជនឯទៀតដែលកម្មករនយោជិតជំពាក់ប្រាក់រំលោះដូចមានចែងក្នុងមាត្រា116និងប្រាក់ឈ្នួលដែលបើកបន្តិចម្ដងមុនកាលកំណត់ធម្មតាប៉ុន្តែជាឈ្នួលការងារដែលបានធ្វើរួចហើយអាចកាត់ទុកនៅពេលបើកប្រាក់ជាបន្តបានមាត្រា129
អនុសញ្ញារួមដែលអនុញ្ញាតឲ្យដកហូតលើប្រាក់ឈ្នួលក្រៅពីករណីទាំងនោះត្រូវទុកជាមោឃៈដោយពេញច្បាប់ប៉ុន្តែកម្មករនយោជិតអាចអនុញ្ញាតឲ្យកាត់ប្រាក់ឈ្នួលរបស់ខ្លួនដើម្បីបង់វិភាគទានសហជីពដែលខ្លួនជាសមាជិកការអនុញ្ញាតនេះត្រូវធ្វើជាលាយលក្ខណ៍អក្សរនិងអាចបដិសេធវិញបានគ្រប់ពេលវេលាឆការរឹបអូសខាត់ទុកនិងការផ្ទេរប្រាក់ឈ្នួលកម្មករនយោជិតនិងអ្នកបម្រើក្នុងផ្ទះមាត្រា130ប្រាក់ឈ្នួលអាចត្រូវរឹបអូសឬផ្ទេរបានតែក្នុងកម្រិតដូចតទៅ1ផ្នែកប្រាក់ឈ្នួលដែលតិចជាងឬស្មើនឹងប្រាក់ឈ្នួលអបបរមាដែលត្រូវធានានោះមិនអាចរឹបអូសឬផ្ទេរបានឡើយ2ភាគប្រាក់ឈ្នួលដែលលើសពី1ដងដល់3ដងនៃប្រាក់ឈ្នួលអបបរមាដែលត្រូវធានានោះអាចរឹបអូសឬផ្ទេរបានតែ20% នៃភាគប្រាក់ឈ្នួលនោះតែប៉ុណ្ណោះឯង3ភាគប្រាក់ឈ្នួលដែលលើសពី3ដងដល់10ដងនៃប្រាក់ឈ្នួលអបបរមាដែលត្រូវធានានោះអាចរឹបអូសឬផ្ទេរបានតែ30% នៃភាគប្រាក់ឈ្នួលនោះតែប៉ុណ្ណោះ4ភាគប្រាក់ឈ្នួលដែលលើសពី10ដងនៃប្រាក់ឈ្នួលអបបរមាដែលត្រូវធានានោះអាចរឹបអូសឬផ្ទេរបានតែ50% នៃប្រាក់ឈ្នួលនៃភាគប្រាក់ឈ្នួលនោះតែប៉ុណ្ណោះប្រាក់ឈ្នួលដែលយកមកគិតគូរនោះត្រូវគិតជាប្រាក់ឈ្នួលប្រចាំខែមាត្រា131កម្រិតដែលបានចែងក្នុងមាត្រា130ខាងលើនេះមិនជំទាស់មានន័យថាមិនអនុវត្តទៅលើអនតិយុខាងអាហារកិច្ចទេពីព្រោះប្រាក់ឈ្នួលដែលមិនត្រូវរឹបអូសនោះសម្រាប់យកទៅចិញ្ចឹមសមាជិកនៃគ្រួសាររបស់កម្មករនយោជិតប៉ុន្តែអនតិយកអាហារកិច្ចអាចទារយកបានតែប្រាក់ឈ្នួលប្រចាំខែធម្មតានៃប្រាក់នៃសោធនរបស់ខ្លួនប៉ុណ្ណោះចំពោះប្រាក់បំណុលដែលបានចម្ពាក់យូរមកហើយនោះអនតិយកអាហារកិច្ចនេះត្រូវរងចាំជាមួយអនតិយកឯទៀតដើម្បីទទួលយកភាគដែលអាចរឹបអូសឬផ្ទេរបានមាត្រា132ប្រាក់វិភាគគ្រួសារមិនអាចរឹបអូសនិងផ្ទេរបានទេលើកលែងតែវិភាគនេះទុកសម្រាប់សងថ្លៃចម្ពាក់អាហារមាត្រា133ការរឹបអូសនិងផ្ទេរប្រាក់ឈ្នួលត្រូវធ្វើតាមនីតិវិធីនៃច្បាប់ជាធរមានប្រាក់ធានានុគ្រោះការត្រួតពិនិត្យនិងចែកចាយប្រាក់ធានានុគ្រោះមាត្រា134ប្រាក់ធានានុគ្រោះគឺជាកម្រៃដែលអតិថិជនឲ្យទៅបុគ្គលិកនៃសហគ្រាសគ្រឹះស្ថានខ្លះដូចជាសន្តាគារភោជនីយគារផ្ទះកាហ្វេផ្ទះលក់ភេសជ្ជៈផ្ទះកាត់សក់ជាដើមហើយដែលនយោជកបានទទួលជាភាគរយដែលត្រូវតែបន្ថែមលើកំណត់ទារប្រាក់
ពីអតិថិជនក្រោមចំណាសម្គាល់ថាសម្រាប់សេវាប្រាក់ធានានុគ្រោះនេះត្រូវនិយោជកប្រមូលឲ្យបើកឲ្យបុគ្គលិកដែលតាក់ទងនិងអតិថិជនវិញទាំងអស់មាត្រា135នយោជកត្រូវបញ្ជាក់ឲ្យច្បាស់លាស់អំពីការទទួលនិងការប្រគល់ឲ្យបុគ្គលិកនៅប្រាក់ធានានុគ្រោះដូចបានចង្អុលទៅមាត្រាខាងលើមាត្រា136របៀបបែបចែកចាយប្រាក់ធានានុគ្រោះប្រភេទបុគ្គលិកដែលត្រូវចូលរួមក្នុងការចែកចាយនេះត្រូវកម្រិតតាមទម្លាប់នៃវិជ្ជាជីវៈឬបើគ្មានទេត្រូវកម្រិតតាមប្រកាសក្រសួងទទួលបន្ទុកវិស័យការងារប សូមអរគុណសម្រាប់ការតាមដានទស្សនានិងសិក្សាមេរៀនច្បាប់ស្តីពីការងារផ្នែកទី1ហើយយើងរងចាំសិក្សាផ្នែកទី2ដែលមានភ្ជាប់មកជាមួយនៅខាងក្រោមវីដេអូនេះ link ខាងក្រោមសូមអរគុណសូមជម្រាបលា